តែងតែនិយមគាំទ្រកម្មវិធីពីយើងខ្ញុំបងប្អូនជូនដោយអរពីចិត្តហើយសូមឲ្យរីករាយទាំងអស់គ្នាដេកដើរស្រមៃឃើញស្ងួនរូបស្រមនំនួនអងរួនចិត្តបងរាល់ថ្ងៃមានអូននៅចិត្តជីវិតមានន័យពេលឃ្លាតពីសីអរតេភ័យទូលអូនស្អាតដូចទេពកញ្ញាដាច់ជប់នេត្រាអរារៀមរែងរុញជួយរៀមស្នេហ៍វលាក់ចិត្តស្ម័គ្រតែមួយរូបអូនជាត្រួយជួយឲ្យបានស្បាយឲ្យធ្វើម្ដេចតែតាបយល់ដល់ចិត្តបងឆ្លើយមកស្នេហ៍ស្នងឲ្យបងលហើយលហើយសំលឹងវេហាបងសាមានគូគៀកាយហេតុម្ដេចត្រានត្រាយមិនស្ដីស្នេហ៍អូនខ្លាំងណាស់ប្រលឹងម្ដេចធ្វើមិនដឹងឬខឹងនឹងបងរឿងអ្វីបើរូបមូលអងបងគ្មាននិស័យបងសូមអោបស្រីត្រឹមតែស្រមនៅយ៉ាងស្អិតស្អិតតិចអត់អីទេតិចទៀតរដាស ឲ្យធ្វើម្ដេចទៅតើបើយល់ដល់ចិត្តបងឆ្លើយមកស្នេហ៍ស្នងឲ្យបងលហើយលហើយសំលឹងវេហាបងសាមានគូគៀកាយហេតុម្ដេចត្រានត្រាយមិនស្ដីស្នេហ៍អូនខ្លាំងណាស់ប្រលឹងដេកធ្វើមិនដឹងឬខឹងនឹងបងរឿងអ្វីបើរូបនួនល្អងបងគ្មាននិស័យបងសូមអោស្រីត្រឹមតែស្រមចានណាមានអីទេបរោះតែម្ដងចា